អូសិតលូតលូតចាបើបើមកដល់អូយកាទៅតាមមកបើដៃមានអាសិតលោកមកអាអាប់ដាក់ត្រង់ខ្វាយខ្វាយអេអេឆាតហើយឆាតហើយអេអ្ហ៎ជួនជើងអូនជួនគេដែរឈានគេដែរមិញនិយាយអីបន្តិចមើលចូលក្នុង YouTube បងប្អូនជិះឡាយជិះសែមិញនិយាយតិចនេះជួយនេះតារា TikTok មើលនិយាយតិចមើលអីមាននិយាយមកឡាមកឈរនេះនិយាយតិចជិះឡាយជិះសែបងប្អូនហ្នឹងហើយតារាជួយនេះតារា TikTok តារា TikTok ណាតែ TikTok ឯងស្រុកតែនោះអាកូនតារា TikTok កូននឹងមិនតប់នឹងមិនតារានឹងឯងតារាអង្គុយលើតប់វិញមិនតប់តារា TikTok អូយតារាអង្គុយលើតប់វិញជួយឡាយជួយ Share តែក្រុមទឹកឯងដោណាគេជ្រាបដោណាគេជ្រាបជួយឡាយជួយ Share Comment Subscribe ចុចជីវអានឡើងមកអង្គុយនេះសំភារតិចមានសំងបងប្អូនតែនេះយើងមកជួបតែជួបអ្នកកំឡងអូជួបមកបងតាໃສទេវ៉ៃនេះໃສមានសំងអង្គុយស្រួលអង្គុយស្រួលលើដៃស្ពាយយេនេះខ្លួនអឺអមីញុំមកចាំហើយអូនលេងនេះបាក់ណាអេសឡាណាទីម៉ាន36លេងវិញសឡាណា
ចលាអង្គវាយទៅគុំណាគុំមកហីយេគុំស្រមកស្អុយមាត់តែអីស្វាយទៀតទេអត់ដឹងស្រុកស្វាយទេផាច់ស្វាយទេប្រាក់ខែអូយអូអត់មានដៃទេហូបអីអានសាច់ខ្វាត់ល្អមែនហីហូបអីបាយសាច់ខ្វាត់ល្អមែនមកហើយហូបអីខ្លះខ្ញុំហូបទៅជាអីគេសួរវិញសួរជិនវិញអូយឈួរបាយចាស់ជិះចាស់អានេះនេះនឹងជិះទៅតាមពួកអានអ្នកខោសើដាក់ទេអញ្ចឹងលឺលឺតិចមកអាយុអីត្រង់ស្វាយលីងនៅត្រង់ពន្ទួលត្រង់មួយហើយស្វាយលីងជួយឡាជួយសែមួយបងប្អូនជួយឡាជួយសែយេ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 មើលអាយខ្ញុំកំពុងស៊ីនោះ